ធ្លាប់តែបេះស្លឹកម្រះព្រៅយកមកឆាក្តៅសាច់មាន់មិននឹកស្មានថាវាជាឱសថទឹកដែលអាចព្យាបាលជំងឺកាចបានរហូតដល់6មុខឯណោះដើមម្រះព្រៅគឺជារុក្ខជាតិដែលមានប្រសិទ្ធភាពបំផុតក្នុងការជួយព្យាបាលនិងការពារជំងឺថែមទាំងជួយដល់សុខភាពរបស់យើងទៀតផងនៅក្នុងម្រះព្រៅគឺសម្បូរទៅដោយសារជាតិមានប្រយោជន៍រាប់រយប្រភេទដែលជួយប្រឆាំងអុកស៊ីតកម្មការពារមេរោគវីរុសនិងបាក់តេរីថែមទាំងជួយបង្កើនភាពស៊ាំក្នុងរាងកាយទៀតផងលើសពីនេះទៅទៀតវាត្រូវបានគេចាត់ទុកថាជាភ្នាក់ងារជួយធ្វើឲ្យមានតុល្យភាពនៃដំណើរការនានាក្នុងរាងកាយដោយជួយសម្របសម្រួលរាងកាយនៅពេលដែលមានភាពតានតឹងផងដែរតើអ្នកមានដឹងទេថាទឹកស្លឹកម្រះព្រៅស្រស់ត្រឹមតែមួយស្លាបព្រាមានផ្ទុកវីតាមីនដូចខាងក្រោមនេះវីតាមីន K 31% វីតាមីន A 6%បង់កាណេស 3% វីតាមីន C 2% កាល់ស្យូម 1% ប៉ូតាស្យូម 1% ម៉ាហ្នេស្យូម 1% អាស៊ីតហ្វូរិក 1% ម្រះព្រៅមិនត្រឹមតែមានសារជាតិចិញ្ចឹមច្រើនប៉ុណ្ណោះទេថែមទាំងជួយព្យាបាលជំងឺជាច្រើនមុខដូចខាងក្រោមបញ្ហាស្បែកកើតស្រែងកើតភ្លឺនិងកើតជំងឺស្បែកផ្សេងទៀតបើយោងតាមការសិក្សាចេញពីប្រទេសថៃបានរកឃើញថាលក្ខណៈសម្បត្តិប្រឆាំងនឹងមេរោគរបស់ម្រះព្រៅស្រស់គឺអាចជួយព្យាបាលជំងឺស្បែកនិងព្យាបាលមុនបាន 3% ដោយគ្រាន់តែយកស្លឹកម្រះព្រៅទៅដាំជាមួយទឹកឲ្យពុះហើយឆុងជាការស្រេចមាត់និងធ្មេញអស់បារម្ភបញ្ហាក្លិនមាត់មិនល្អការឆ្លងមេរោគនិងដំបៅក្នុងមាត់ដោយគ្រាន់តែយកម្រះព្រៅមកទំពាបន្ទាប់ពីដុសធ្មេញរួចទំពារយៈពេលប្រហែលជា2នាទីក្រោយមកខ្ពុលមាត់ចេញឲ្យស្អាតគ្រោះក្នុងតម្រងនោមកិនស្លឹកម្រះព្រៅមួយក្តាប់លាយជាមួយទឹកឃ្មុំមួយពែងហើយទទួលទានជារៀងរាល់ថ្ងៃទទួលទានឲ្យបានទៀងទាត់រយៈពេល6ខែនឹងជួយរំលាយដុំគ្រោះក្នុងតម្រងនោមឈឺក្បាលបុកស្លឹកម្រះព្រៅលាយជាមួយម្សៅដើមច័ន្ទរួចយកមកបិទនៅលើថ្ងាសនឹងជួយបំបត្តិបញ្ហាឈឺក្បាលជាមិនខានក្អកនិងឈឺបំពង់កទទួលទានទឹកម្រះព្រៅយកស្លឹកម្រះព្រៅក្នុងបរិមាណសមគួររួចបុករួចហើយត្រង់យកទឹកវាផឹកលក្ខណៈសម្បត្តិប្រឆាំងនឹងជំងឺមហារីកបើយោងតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលជីវសាស្ត្រនៃជំងឺមហារីកអន្តរជាតិបានឲ្យដឹងថាសារជាតិមេតាបូលីសដែលមាននៅក្នុងម្រះព្រៅត្រូវបានគេប្រើប្រាស់ក្នុងការព្យាបាលប្រឆាំងនឹងជំងឺមហារីកអូខេហ្នឹងហើយអញ្ចឹងគឺពិតជាពិសេសមែនទែនសម្រាប់បងប្អូនដែលមានអាការៈដូចនៅបានខ្ញុំអានជូនខាងលើនេះមកហ្នឹងហើយគឺបងប្អូនអាចប្រើប្រាស់ជាមួយនឹងស្លឹកម្រះព្រៅនេះបានគឺបងប្អូនអាចសាកល្បងបានជាមួយនឹងស្លឹកម្រះព្រៅនេះគឺងាយមែនទែនហើយឲ្យសារស្រុកយើងគឺសម្បូរស្លឹកម្រះព្រៅនេះទេគឺវាមានប្រយោជន៍ច្រើនមែនទែនសម្រាប់រាងកាយអូខេហ្នឹងហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីដែលមានប្រយោជន៍ទាក់ទងជាមួយនឹងសុខភាពហើយនិងថ្នាំខ្មែរយើងផងដែរអូខេអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា